អនុគុណស្រុកត្បូងឃ្មុំធ្វើកិច្ចប្រជុំស្ដីពីវិស័យព្រះពុទ្ធសាសនានិងបញ្ហាប្រឈមនានារបស់សាលាអនុគុណស្រុកនិងវត្តអារាមនីមួយៗក្នុងស្រុកនិងបូកសរុបលទ្ធផលការងារពុទ្ធិកសិក្សាឆ្នាំ 2023-2024 និងលើកទិសដៅការងារបន្តឆ្នាំ 2024-2025រសៀលថ្ងៃទី28ខែសីហាឆ្នាំ2024ព្រះព្រំចរិយាញាណយុទ្ធសុខាព្រះមេគុណខេត្តនិងលោកហៈហ៊ុនប្រធានមន្ត្រីធម្មការនិងសាសនាខេត្តត្បូងឃ្មុំបាននិមន្តនិងអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំស្ដីពីវិស័យព្រះពុទ្ធសាសនានិងបញ្ហាប្រឈមនានារបស់សាលាអនុគុណស្រុកនិងវត្តអារាមនីមួយៗក្នុងស្រុកត្បូងឃ្មុំនិងបូកសរុបលទ្ធផលការងារពុទ្ធិកសិក្សាឆ្នាំ 2023-2024 និងលើកទិសដៅការងារបន្តឆ្នាំសិក្សា 2024-2025 នៃសាលាគុណខេត្តត្បូងឃ្មុំកិច្ចប្រជុំនេះធ្វើឡើងនៅវត្តសិលារាំងសីហៅវត្តចាស់ឃុំរកាប5ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំដោយមានការនិមន្តនិងអញ្ជើញចូលរួមពីសំណាក់ព្រមទាំងព្រះមធុរៈធម្មរាំងសីសវណ្ណចន្ទធារវណ្ដាវីព្រះអនុគុណស្រុកត្បូងឃ្មុំព្រមទាំងព្រះមន្ត្រីសង្ឃសាលាគុណខេត្តនិងព្រះគ្រូអនុគុណសហការីព្រះគ្រូចៅអធិការលោកតាអាចារ្យគណៈកម្មការវត្តតាមបណ្ដាវត្តនីមួយៗក្នុងស្រុកត្បូងឃ្មុំនិងអ្នកពាក់ព័ន្ធជាច្រើនអង្គអ្នកជាកិច្ចចាប់ផ្ដើមព្រះចលថេរហងចន្ទាព្រះសពុគុណខេត្តត្បូងឃ្មុំស្ដីទីបានអរតនីនិមន្តនិងអញ្ជើញគណៈអធិបតីព្រមទាំងអង្គពិធីទាំងមូលគ្រប់ទង់ជាតិនិងសូត្របទសារភាញ់សម្រាប់សូត្រគ្រប់ទង់សាសនាដែលពុទ្ធសាសនាជាសាសនារបស់រដ្ឋដើម្បីចូលរួមថែរក្សាលើកស្ទួយវិស័យពុទ្ធចក្រនិងអាណាចក្រតមកព្រះមធុរៈធម្មរង្សីសវណ្ណចន្ទរាវណ្ដាវីព្រះអនុគុណស្រុកត្បូងឃ្មុំបានមានសង្ឃិកាសង្ខេបពីរបាយការណ៍របស់សាលាអនុគុណស្រុកដោយក្នុងនោះស្រុកត្បូងឃ្មុំមានវត្តចំនួន64វត្តនិងអាស្រមចំនួន2មានព្រះសង្ឃសរុប677អង្គភិក្ខុ190អង្គនិងសាមណេរចំនួន487អង្គលាចារសិក្ខាបទចំនួន3នាក់ភិក្ខុមិនទាន់មានឆាយាចំនួន53អង្គសាមណេរមិនទាន់មានសង្ឃិកាចំនួន237អង្គលោកអាចារ្យចំនួន237នាក់អសុពលភាពចំនួន57នាក់និងគណៈកម្មការចំនួន401នាក់អសុពលភាពចំនួន80នាក់ផងដែរនេះឱកាសនោះលោកហៈហ៊ុនប្រធានមន្ត្រីធម្មការនិងសាសនាខេត្តបានថ្លែងថាបច្ចុប្បន្នវិស័យព្រះពុទ្ធសាសនានៅកម្ពុជាកំពុងរីកចម្រើនយ៉ាងខ្លាំងក្លាទាំងបរិមាណនិងគុណភាពបន្ទាប់ពីព្រះពុទ្ធសាសនាត្រូវបានអាប់អោនដោយសារសង្គ្រាមនិងត្រូវបានកំទេចដោយសាររបបវាលពិឃាតបនប្រឡាយពុជសាសពលពតហើយព្រះពុទ្ធសាសនាត្រូវបានរស់ឡើងវិញជាមួយនឹងការរស់ឡើងវិញរបស់ប្រទេសជាតិនិងប្រជាជនកម្ពុជាកាលពីថ្ងៃទី7ខែមករាឆ្នាំ1979លោកប្រធានមន្ត្រីបានសំណូមពរដល់ព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមលោកអាចារ្យគណៈកម្មការវត្តនិងប្រជាពុទ្ធបរិស័ទសូមកុំចាញ់កុំចូលកុំជឿតាមការញុះញង់ឬល្បិចកលនយោបាយរបស់ជនអគតិមួយក្តាប់តូចដោយក្រោយពីក្រុមអ្នកនយោបាយប្រឆាំងតែងតែប្រព្រឹត្តកលល្បិចនយោបាយដដែលតាមការញុះញង់បំបាច់បំបាក់សាមគ្គីជាតិបង្កផលប៉ះពាល់ដល់ប្រយោជន៍និងការអភិវឌ្ឍប្រទេសជាតិលោកហៈហ៊ុនបានសម្ដែងនូវការកោតសរសើរដោយស្មោះនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះព្រះមេគុណព្រះអនុគុណចៅអធិការព្រះថេរានុថេរៈគ្រប់ព្រះអង្គលោកអាចារ្យគណៈកម្មការវត្តនិងជាពុទ្ធបរិស័ទដែលតែងបានចូលរួមសាមគ្គីគ្នាល្អត្រួតត្រងព្រះពុទ្ធសាសនាឲ្យមានការរីកចម្រើនស្របទៅនឹងការអភិវឌ្ឍសង្គមជាតិយើង
ក្នុងឱកាសនោះដែរព្រះសមាធិធម៌យត់សុខាព្រះរាជាគណៈថ្នាក់ចត្វានិងជាព្រះព្រំចរិយាញាណព្រះមេគុណខេត្តត្បូងឃ្មុំបានមានធរៈដីកាថាព្រះពុទ្ធសាសនាជាទីពឹងដើម្បីស្វែងរកសេចក្តីសុខសេចក្តីចម្រើនទាំងក្នុងបច្ចុប្បន្នជាតិនិងអនាគតជាតិសម្រាប់ប្រជាពលរដ្ឋបរិស័ទរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានកំណត់យ៉ាងច្បាស់ថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយចារឹកជាបវជនារបស់ប្រទេសជាតិជាសាសនាព្រះមហាក្សត្រហើយនៅក្នុងបទចម្រៀងគោរពទង់ជាតិរបស់យើងក៏រំលឹកខ្លឹមសារនឹកដល់គុណព្រះពុទ្ធសាសនាផងដែរនៅតាមបណ្ដាវត្តអារាមនិងវិហារសាសនាឯទៀតបានក្លាយជាមជ្ឈមណ្ឌលនៃជីវភាពខាងស្មារតីដែលចូលរួមយ៉ាងសកម្មក្នុងការអភិវឌ្ឍសង្គមជាតិខាងផ្នែកវប្បធម៌អប់រំសុខាភិបាលសង្គមគិច្ចនិងសិលធម៌សង្គមព្រះមេគុណខេត្តត្បូងឃ្មុំបន្តធរៈដីកាថាស្របពេលការរីកចម្រើនរបស់សង្គមជាតិយើងនៅមានបញ្ហាប្រឈមមួយចំនួនដែលត្រូវចូលរួមគ្នាដោះស្រាយដោយចូលលើទស្សនៈថាព្រះពុទ្ធសាសនាជាកម្លាំងដឹកនាំចរិយាធម៌សង្គមសកម្មនៃកម្មរវាងគ្រប់សាសនាកម្លាំងសាមគ្គីភាពជាកម្លាំងចលករក្នុងការការពារសន្តិភាពឯកភាពជាតិនិងជំរុញការអភិវឌ្ឍសង្គមសេដ្ឋកិច្ចក្នុងនោះការពង្រឹងការអប់រំពុទ្ធិកសិក្សាពីកម្រិតបឋមសិក្សាទៅកម្រិតឧត្តមសិក្សានិងក្រោយឧត្តមសិក្សាជាការចូលរួមថែរក្សាមរតកប្រពៃណីទំនៀមទម្លាប់ក្នុងវិស័យពុទ្ធចក្របណ្ដុះបណ្ដាលធនធានមនុស្សក្នុងវិស័យសាសនាបណ្ដុះបណ្ដាលធនធានព្រះសង្ឃប្រកបដោយចំណេះដឹងជំនាញនិងគុណធម៌ប្រកាន់ក្រឹត្យវិន័យតាមពុទ្ធបញ្ញត្តិនិងពុទ្ធានុញ្ញាតតាមរយៈការលើកឡើងជាសំណួរនិងសំណុំពរនៅបញ្ហាប្រឈមរបស់ព្រះចៅអធិការលោកអាចារ្យតាមបណ្ដាវត្តក្នុងស្រុកត្បូងឃ្មុំមានបញ្ហាប្រឈមដូចជាអមត្តភាពរវាងចៅអធិការគណៈកម្មការអាចារ្យនិងប្រជាពលរដ្ឋបរិស័ទការងាររបាយការណ៍តាមបណ្ដាវត្តមួយចំនួនការងារអប់រំនិងការលេងទូរស័ព្ទបណ្ដាញសង្គម Digital ហួសហេតុបង្ហោះខុសរឿងភ្លេចខ្លួនជាព្រះសង្ឃជាដើមដែលបញ្ហាទាំងនេះត្រូវបានព្រះសមាធិធម៌យត់សុខាព្រះមេគុណខេត្តនិងលោកហហ៊ុនប្រធានបុតិធម្មការនិងសាសនាខេត្តបានធ្វើការសម្របសម្រួលនិងដោះស្រាយប្រកបដោយប្រសិទ្ធភាពនិងជោគជ័យកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ